ក្រាបនៅជនសង្ស័យដែលឆោបោកម៉ូតូបាទចាប់ឃាត់បាក់ពួកម្នាក់ទៀតជាមុខសញ្ញាប្រើប្រាស់គ្រឿងញៀនកម្លាំងអាវុធហត្ថស្រុកពញាឮកាលពីរសៀលថ្ងៃទី19តុលាម្សិលមិញបានចុះប្រតិបត្តិការខកខ្លួនជនសង្ស័យចំនួន2នាក់ជាមុខសញ្ញាឆោបោកម៉ូតូនិងចាយចាយគ្រឿងញៀននៅចំណុចភូមិស្លែងដីដោះឃុំព្រែកតាតែនខេត្តកណ្ដាលបតាមន្ត្រីអាវុធហត្ថបានឲ្យដឹងថាជនសង្ស័យទាំង2នាក់ទី1មានឈ្មោះស្រីបញ្ញាជាជនសង្ស័យឆោបោកម៉ូតូនិងទី2មានឈ្មោះអ៊ូវធីពេលប្រុសអាយុ23ឆ្នាំជាមុខសញ្ញាប្រើប្រាស់គ្រឿងញៀនដល់សកម្មមុនឈានដល់ការខកខ្លួនជនទាំង2នាក់នេះជនសង្ស័យឈ្មោះស្រីបញ្ញាបានខ្ចីម៉ូតូ Maxmas ពីជនរងគ្រោះដែលជាមិត្តភក្តិឈ្មោះហឹមវិសានៅចំណុចផ្ទះជួលបាសំណង12រួចយកទៅបញ្ចាំបាត់រហូតដល់ថ្ងៃកើតហេតុមិនឃើញជនសង្ស័យយកម៉ូតូទៅឲ្យទើបជនរងគ្រោះប្តឹងសមត្ថកិច្ចឲ្យជួអន្តរាគមន៍តែម្ដងមន្ត្រីអាវុធហត្ថបន្តថាក្រោយកំណត់មុខសញ្ញាបានហើយកម្លាំងសមត្ថកិច្ចក្រោមការបញ្ជាផ្ទាល់ពីមេបញ្ជាការអាវុធហត្ថបាក់ខែតគឺបានចោះហោមពាត់ដល់ផ្ទះជនសង្ស័យបាទឃាត់ចាប់ជនសង្ស័យទាំង2នាក់និងឆែកឆេររកឃើញនៅគ្រឿងញៀនប្រភេទមាតកោចំនួន6កញ្ចប់តូចក្រោយការខកខ្លួនសមត្ថកិច្ចបាននាំបាទជនសង្ស័យឈ្មោះបញ្ញាទៅលួចយកម៉ូតូរបស់ជនរងគ្រោះដែលជនសង្ស័យយកទៅបញ្ចាំបាទប្រគល់ជូនជនរងគ្រោះវិញរួចក៏បញ្ជូនជនសង្ស័យទាំង2នាក់ទៅឃុំខ្លួនដើម្បីចាត់ការបន្តតាមផ្លូវច្បាប់